ជំរាបសួរលោកអ្នកទាំងអស់គ្នាថ្ងៃនេះយើងចូលមកដើម្បីពិភាក្សាគ្នាអំពីសក្តីជំនឿដែលមានលើអងព្រីសុក្រិស្តលោកអ្នកទាំងអស់គ្នាកុំអត់ដាសូមចំណាយពេលបន្តិចដើម្បីចូលរួមនឹងសិក្សាស្វែងយល់អំពីអ្វីដែលជាជំនឿទៅលើព្រីសុក្រិស្តសព្តាមុនយើងបានសិក្សាអំពីលោកអាប់រ៉ាហាំ មនុស្សមនុស្សដែលនៅសម័យដើមប្រហែលជា3000ឆ្ន exactly. allora ាំមុនដែលโลกមានជីវិតរស់នៅលើផែនដីនេះហើយโลกមានជំនឿទៅលើព្រះជាម្ចាស់ជំនឿมันសំដៅទៅលើការក្រន់តជឿក៏តែសំដៅទៅលើការដែលយើងស្ដាប់បង្កប់នៅអវ័យដែលព្រះជាម្ចាស់មានព្រះបន្ទូលឲ្យយើងធ្វើនោះដែរដូច្នេះយើងមិនមែនក្រន់ន័យថាជំនឿជឿជឿ ប៉ុន្តែគ្មានធ្វើអអ្វីទាំងអស់នោះឡើយលោកអប្រាហាំលោកបានជឿលើព្រះជាម្ចាស់ហើយលោកបានធ្វើអអ្វីដែលព្រះជាម្ចាស់ទ្រង់បានបង្កប់លោកឲ្យធ្វើលោកបានជឿទៅលើអអ្វីដែលព្រះជាម្ចាស់បានសន្យាជាមួយលោកតួបីជាលោកត្រូវរង់ចាំ25ឆ្នាំដើម្បីឲ្យសេចក្តីសន្យារបស់ព្រះជាម្ចាស់បានកើតឡើងនៅក្នុងជីវិតលោកក៏ដោយ ក៏ប៉ុន្តែចម្ងឿរបស់លោកនៅតែមិនបាត់បង់កដែរដូច្នេះលោកនៅតែឈរលើចម្ពោះដ៏ពិតប្រកបព្រោះលោកបានស្គាល់ព្រះជាម្ចាស់ដ៏ពិតថ្ងៃនេះយើងចង់បន្តអំពីចម្ងឿដែលតែលើព្រះជាម្ចាស់ជាមួយគ្នាយើងនិយាយអំពីព្រះបន្ទូលរបស់ព្រះគឺជាព្រះបន្ទូលដ៏ពិតនៅក្នុងសភៅម៉ាកុសជំពូកទី11ខទី23និង24 ខ្ញុំសម្ប្រាប់អ្នករាល់គ្នាឲ្យដឹងច្បាស់ថាបើអ្នកណាម្នាក់និយាយទៅកាន់ភ្នំនេះចូលចេញពីទីនេះធ្លាក់ទៅក្នុងសមុទ្រទៅហើយបើអ្នកនោះជឿជាក់ក្នុងចិត្តដោយអិតសង្ស័យថាពាក្យរបស់ខ្លួននឹងបានសម្រេចនោះព្រះជាម្ចាស់នឹងប្រទានឲ្យបានសម្រេចតាមពាក្យគេមែនហេតុនេះហើយបានជាខ្ញុំសម្ប្រាប់អ្នករាល់គ្នាថាអ្វីៗក៏ដល់ ឲ្យតែអ្នករាល់គ្នាអธิษฐานសុំចូលជឿថាអ្នករាល់គ្នាបានទទួលហើយនោះព្រះជាម្ចាស់នឹងប្រទានឲ្យអ្នករាល់គ្នាពំខាន់សូមសម្រួមចិត្តអធិកម្មជាមួយខ្ញុំបន្តិចមុនពេលដែលយើងចាប់ផ្តើមបកស្រាយអំពីព្រះបន្ទូលរបស់ព្រះអង្គជាមួយគ្នា អបគុណព្រះយេស៊ូវគ្រីស្ទអបគុណដល់ពេលវេលាដែលព្រះអង្គបានបទទៀនសម្រាប់ទូគមន៍របស់យើងនេះដើម្បីទូគមន៍បានស្វែងយល់អំពីព្រះបន្ទូលរបស់ព្រះអង្គដែលជាព្រះបន្ទូលដែលផ្ដល់ជីវិតស្បងដែលជាព្រះសូមឲ្យព្រះបន្ទូលនេះបានចាក់ចូលទៅក្នុងចិត្តរបស់បងប្អូនទូគមន៍ម្នាក់ៗឲ្យគេយល់អំពីអ្វីដែលជាបំណងផាតិរបស់ព្រះអង្គត្រង់តាល់ដែលជាព្រះដែលមានមេចេសរាដូច្នេសូមបងដែលជាព្រះសូមបំពេញនៅចិត្តរបស់គេនៅចន្លោះដែលខ្ទីកត្បាប់នៅចន្លោះដែលលំហោ ដែលនៅមានលំហព្រះម៉ាយសូមអោយបំពេញនៅអោយដោយដាក់ព្រះបន្ទូរបស់ព្រះចូលទៅក្នុងចិត្តរបស់ពួកគេគាត់សូមអរគុណសូមថ្លាយទៅវិញ្ញាណដៅត្រង់ក្នុងពានាបអម្ចាស់យេស៊ូគ្រីស្ទដូច្នេះយើងមើលនៅក្នុងបទគម្ពីរបានចែងថាពេលដែលយើងនិយាយអំពីពាក្យថាអ្នកបើអ្នកណាមេអ្នកណានិយាយទៅកាន់ភ្នំពេលដែលយើងនិយាយអំពីពាក្យថាភ្នំជនជាតិយូដារឺជនជាតិអ៊ីស្រាអែល ដែលដឹងប្រកាសថាពាកនោះគឺសម្ដៅទៅលើទុកលំបាកដែលកើតមាននៅក្នុងជីវិតរបស់គេការលំបាកទាំងអស់នោះព្រៀបបាននឹងភ្នំដែលសង្ខត់ទៅលើជីវិតរបស់គេដូច្នេះពេលដែលព្រះយេស៊ូវនិយាយអំពីពាកថាភ្នំព្រះអង្គចង់និយាយអំពីទុកលំបាកដែលមាននៅក្នុងជីវិតរបស់គេដែលកំពុងតែសង្កត់ដែលកំពុងតែបាំងតែកំពុងតែរារាំងផ្លូវនៃជីវិតរបស់គេបន្ត ឧទាហរណ៍พระองค์និយាយថាបើអ្នកណាម្នាក់និយាយទៅកាន់ភ្នំនិយាយទៅកាន់អវ័យដែលមាននៅក្នុងចិត្តរបស់គេនិយាយទៅកាន់ទុក្ខលំបាកដែលមាននៅក្នុងចិត្តរបស់គេផ្ទាល់ឲ្យជ្រើចែងហើយធ្លាក់ទៅសមុទ្រមានន័យថាឲ្យចេញឲ្យឆ្ងាយពីជីវិតរបស់គេហើយពេលដែលគេជឿចេះអំពីអវ័យដែលគេនិយាយនោះគឺជឿអស់ពីចិត្តមិនមែនគ្រាន់តែ bmod តែជឿអស់វិចិត្រផ្ទាល់ដោយគ្មានការសង្ស័យថាព្រះបន្ទូលនោះនឹងមិនកើតមាននោះឡើយគេនឹងបានសម្រេចទៅតាមអវ័យដែលគេទូលសុំទៅដល់ព្រះជាម្ចាស់ដូច្នេគ្រប់ពេលដែលយើងចាប់តាមទូលទៅដល់ព្រះជាម្ចាស់យើងគัวតែមានចិត្តប្រកាសថាយើងពិតជាជឿជាក់ថាព្រះអង្គអាចធ្វើអវ័យទាំងអស់ទៅតាមអវ័យដែលយើងទូលសុំទៅដល់ព្រះផ្ទាល់ កាពីរោមចម្ពុះទី1ខតទី17បានចែងថាមនុស្សសុចរិតយោរដោយសារជំនឿដូច្នេះជំនឿនាំឲ្យយើងបានសុចរិតហើយដូច្នេះយើងយោរនៅក្នុងសក្តីសុចរិតនោះឯងដោយសារតែយើងជឿនោះឯងយើងយោរទៅតាមជំនឿរបស់យើងនោះឯងពីព្រោះពេលណាដែលយើងចាប់ផ្ដើមជឿលើព្រះយើងកាន់តែមានតំណាក់តំណងជាមួយព្រះអង្គហើយយើងជឿចាប់ផ្ដើមយោរនៅក្នុងសក្តីសុចរិតធ្វើឲ្យយើងកាន់តែ ចិត្តព្រះអង្គបន្តិចម្ដងបន្តិចម្ដងពីមុនយើងនៅឆ្ងាយពីព្រះអអ្វីដែលយើងនិយាយអអ្វីដែលយើងទូលសូមវាអត់បានទៅដល់ព្រះការរបស់ព្រះដោយសារតែរនាំងមួយដែលរារាំងយើងចំពោះព្រះជាម្ចាស់ក៏ប៉ុន្តែពីដែលយើងចាប់ផ្ដើមជឿរនាំងដែលនៅពីមុខទៅបានបំបែកជនជាតិអ៊ីសរ៉ាអែលបានបំផាញ់កំផែងក្រុងយេរូសាឡិម ដោយសារតែពីកដែលគេស្រែកហាឡេលូយ៉ាគឺគេស្រែកដោយជ័យជំនះគឺស្រែកដោយចិត្តជឿដែលមាននៅក្នុងជីវិតរបស់ពួកគេដែលធ្វើឲ្យកំផែងក្រុងនោះចាប់ដើមរលំចុះដូច្នេះគេស្រែកសរសើរដល់កាន់ព្រះពីព្រោះគេជឿថាព្រះនឹងបទានជ័យជំនះឲ្យគេកំផែងក្រុងយេរូសាឡិមបានរលំចេញមកកាន់ការដូច្នេះជំនឿនឹងឲ្យ ដែលធ្វើឲ្យយើងអាចទាញប하តិរបស់ព្រះជម្ចាឲ្យសម្ប្រាច់នៅក្នុងជីវិតរបស់យើងតតយើងຮູ້ក្នុងភាពសច្ចរិតដោយសារតយើងជឿលើព្រះជម្ចាគមីនរណាម្នាក់ដែលស្រែកប្រកាសថាខ្ញុំជឿលើព្រះហើយខ្ញុំຮູ້នៅក្នុងអពើទុច្ចរិតទេពេលដែលយើងជឿយើងត្រូវຮູ້នៅក្នុងសេចក្តីសច្ចរិតរបស់ព្រះពីព្រោះយើងកាន់តែខិតចូលទៅចិត្តព្រះអង្គ ពលលឿននៃសក្ត័យសិលជរិតរបស់បងពលលឿននៃសិរីរុងរឿងរបស់បងបានជះ box ក្នុងជីវិតរបស់យើងធ្វើឲ្យយើងរស់នៅក្នុងសក្ត័យសិលជរិតជារៀងរាល់ថ្ងៃបើយើងជឿយើងរស់នៅក្នុងសក្ត័យសិលជរិតនោះមិនមែនជាចំណឺដ៏ពិតប្រកបរបស់យើងពីនោះទេហេតុផលដែលយើងជឿទៅលើព្រះជាម្ចាស់មានហេតុផលជាច្រើនដែលយើងគួរជឿប៉ុន្តែហេតុផលមួយ ដែលជឿខៃយើងទុកចិត្តដល់ព្រះអង្គពីព្រោះព្រះអង្គគឺជាព្រះជាម្ចាស់ព្រះអង្គជាព្រះដែលបង្កើតអវយវ័យទាំងអស់ព្រះអង្គជាព្រះដែលមានបជនមុនអវយវ័យទាំងអស់ហើយព្រះអង្គនឹងមានបជនតទៅរហូតអស់កលជានិច្ចនៅក្នុងសភុទ្រឹ្មកដំណកាងចំពុកទី90ខកទី2បានចែងថាមុនភ្នំនានាក៏កើតហើយមុនពេលដែលព្រះអង្គបង្កើតផែនដី នឹងពិភពលោកមកនោះព្រះអង្គជាព្រះជាម្ចាស់តាំងពីអកតរាមមកដូច្នេះជាងជឿពីព្រះអង្គគឺជាព្រះជាម្ចាស់ព្រះអង្គជាព្រះដែលបង្កើតអវយវ័យទាំងអស់ដូចនេះដោយសារតែព្រះអង្គជាព្រះដែលបង្កើតអវយវ័យទាំងអស់គ្មានអវយវ័យណាមួយដែលព្រះអង្គមិនអាចធ្វើបាននោះឡើយដោយសារតែយើងដឹងអំពីការទាំងនោះដល់ធ្វើឲ្យយើងទាំងអស់នេះជឿ ថាគ្រប់ទាំងពាកទូលអង្វរគ្រប់ទាំងអវ័យដែលយើងប្រាប់ទៅដល់ព្រះជាម្ចាស់ព្រះអង្គអាចធ្វើបានព្រះអង្គអាចឬភ្នំចេញពីជីវិតរបស់យើងបានព្រះអង្គអាចធ្វើភ្នំដែលមាននៅក្នុងមុខយើងឲ្យចេញពីយើងបានភ្នំកើតចេញពីគំនិតព្រះអង្គអាចឬឲ្យចេញពីមុខយើងបានពីព្រោះព្រះអង្គជាព្រះតែបង្កើតអវ័យអ្វីទាំងអស់ព្រះអង្គបានបង្កើតអវ័យអ្វីទាំងអស់តាំងពីគ្មានអវ័យអ្វីទាំងអស់ យើងអាចជីកដីដើម្បីចម្រាញ់យករ៉ែដាយរ៉ែស្ពាន់ធ័ររ៉ែមាសហើយផលិតធ្វើជាអ្វីជារបបដែលយើងត្រូវការដើម្បីប្រើប្រាស់ក៏ប៉ុន្តែយើងមិនអាចយកអ្វីដែលគ្មានទាំងអស់យកមកផលិតធ្វើអ្វីមួយបានដឡូវប៉ុន្តែព្រះអម្ចាស់បានបង្កើតអ្វីៗទាំងអស់បង្កើតផ្ទៃមេឃនិងផែនដីមកពីអ្វីដែលគ្មានដូច្នេមានន័យថា គមានអវ័យមួយដែលព្រះជាម្ចាស់មិនអាចធ្វើការទៅឡើយសំខាន់បំផុតតើអ្នកហ៊ានជ <Christmas> ឿដែរឬអត់តើអ្នកអាចហ៊ានអត់គំនិតរងចាំព្រះធ្វើការនៅក្នុងជីវិតបូនអ្នកដូចជាលោកអាប់រ៉ាហាំរងចាំរយៈពេល25ឆ្នាំដើម្បីឲ្យសក្តិសញ្ញាបស់ព្រះបានកើតមាននៅក្នុងជីវិតបូនលោកអវ័យដែលព្រះជាម្ចាស់សន្យាជាមួយអ្នករាល់គ្នាវាពិតប្រាកដណាស់វានឹងកើតមាននៅក្នុងជីវិតបូនអ្នករាល់គ្នា ប៉ុន្តែអ្នករាល់គ្នាត្រូវជឿហើយຮູ້ក្នុងជំនឿរបស់អ្នករាល់គ្នាជារៀងរាល់ថ្ងៃអ្នករាល់គ្នាត្រូវប្រកាសអំពីជំនឿដែលអ្នករាល់គ្នាមានចំពោះព្រះជាម្ចាស់ហើយការទាំងអស់នោះនឹងកើតមានឡើងនៅក្នុងជីវិតរបស់លោកនេះក្នុងសភៅដែលយើងអានកន្លងមកក្នុងសភៅម៉ាកុសជំពូកទី11បានបញ្ជាក់ប្រាប់យើងថានឹងច្បាស់ថា ហើយបើអ្នកនោះជឿជាក់ក្នុងចិត្តដោយឥតសង្ស័យថាពាក្យរបស់ខ្លួននឹងបានសម្រេចនោះព្រះជាម្ចាស់នឹងប្រទានឲ្យបានសម្រេចតាមពាក្យគេម៉ែនេះជឿក្នុងក២បัญច័យរបស់អ្នកជឿអស់ពីចិត្តជឿជាក់អស់ពីចិត្តរបស់អ្នករាល់គ្នាហើយជឿថាអ្វីដែលអ្នកប្រកាសនោះវានឹងបានសម្រេចដោយគ្មានចិត្តសង្ស័យ អ្នករាល់គ្នានឹងបានដោយសារតែអ្នកជឿជឿលើព្រះបពុត្រដូច្នេះព្រះអង្គអាចធ្វើកិច្ចការទាំងអស់នោះនៅក្នុងជីវិតរបស់លោកអ្នកបានលោកអ្នកជឿដែលអត់មានការសង្ស័យខ្ញុំអាចជឿពីកុំព្យូទ័រដែលអាចសរសេរជាអក្សរពីព្រោះខ្ញុំធ្វើវារាល់ថ្ងៃ ប៉ុន្តែខ្ញុំមិនជឿថាកុំព្យូទ័រនេះអាចផលិតអអ្វីផ្សេងឬបង្កើតជាកុំព្យូទ័រមួយផ្សេងទៀតបានទេពីព្រោះវាជាកុំព្យូទ័រយើងដឹងប្រកាសថាសមត្ថភាពរបស់វាដោយសារវាជាកុំព្យូទ័រតែមួយវាអាចបម្រើយើងវាអាចធ្វើឲ្យយើងសប្បាយវាអាចធ្វើឲ្យយើងអាចទទួលព័ត៌មានផ្សេងផ្សេងទៅក្នុងនោះប៉ុន្តែកម្រិតនៃការដែល វាអាចសមត្ថភាពនៃការដែលអាចវាអាចធ្វើបានគឺមានមានកម្រិតបើយើងចង់ឲ្យកុំព្យូទ័រនេះបង្កើតជាកុំព្យូទ័រមួយផ្សេងទៀតឬបង្កើតគណចេញមកតាមរបៀបតាមកុំព្យូទ័រនេះវានឹងมันអាចបង្កើតបានដូចនេះដោយសារតែសមត្ថភាពរបស់វាមានកម្រិតតែចំពោះព្រះរបស់យើងព្រះអង្គជាព្រះដែលអាចធ្វើអ្វីៗបានទាំងអស់សមត្ថភាពរបស់ព្រះគឺគ្មានកម្រិត គមានដែនកំណត់គឺធុំទូលាយដែរមនុស្សមិនអាចគិតបានដូច្នេះពេលដែលយើងចាប់ផ្ដើមដាក់ការសង្ស័យទៅលើព្រះជាម្ចាស់យើងកំណត់សមត្ថភាពរបស់ព្រះអង្គនៅត្រឹមការសង្ស័យរបស់យើងយើងកំណត់សមត្ថភាពរបស់ព្រះអង្គទៅតាមអវ័យដែលយើងគិតប៉ុន្តែយើងមិនគួរណាកំណត់សមត្ថភាពរបស់ព្រះអង្គកំណត់អំណាចរបស់ព្រះអង្គទៅតាមអវ័យដែលយើងគិតទេពីព្រោះ អត្មានិងសមត្ថភាពបុព្រះគឺធំធេងគោះពីការដែលយើងអាចគិតដដល់យើងបើយើងមើលឃើញអំពីការទាំងនោះយើងក្រាន់តាជឿនោះយើងនឹងទទួលផលនៅក្នុងជីវិតរបស់យើងពីព្រោះព្រះអង្គបានធ្វើឲ្យអវ័យវ័យទាំងអស់កើតឡើងដោយសារព្រះមន្ទូលរបស់ព្រះអង្គតាមព្រះកម្ពីបានចែកយ៉ាងស្វាសថាព្រះអង្គគឺជាអ្នកដែលបង្កើតអវ័យវ័យទាំងអស់ជីវិតរបស់យើងក៏ព្រះអង្គជាអ្នកដែលបង្កើតដូច្នេះ ជាវត្តសពថ្ងៃនេះយើងត្រូវຮູ້ដោយសារតើយើងមានព្រះបន្ទូលរបស់ព្រះនៅក្នុងជីវិតហើយពេលដែលយើងមានព្រះបន្ទូលរបស់បងយើងនឹងຮູ້តាមព្រះបន្ទូលគឺຮູ້តាមជំនឿរបស់យើងដូចដែលនៅក្នុងកាពិមុនបានចែងថាមិននុសសច្ចរិតមានជីវិតរស់ដោយសារជំនឿដូច្នេះពេលដែលយើងមានជំនឿយើងត្រូវຮູ້ទៅតាមជំនឿនោះហើយ ឥឡ ta ូវច si so ាញ់យើងនឹងខ្លាយទៅជាមនុស្សសេចក្ដីគឺចាំតើរសតាមចំណឺរបៀបម៉េចគឺរសទៅតាមព្រះបន្ទូរបស់ព្រះអង្គដែលមានចែងនៅក្នុងព្រះគម្ពីររបស់ឯងយើងអាចរសដោយសារអាហារជីវិតរបស់យើងជីវិតរបស់យើងរសដោយសារអាហារប៉ុន្តែពលឹងវិញ្ញាណរបស់យើងមិនមែនរសដោយសារអាហារទេប៉ុណ្ណោះគឺរសដោយសារតែព្រះបន្ទូរបស់ព្រះអង្គយើងអាចមើលឃើញអវ័យដែលត្រូវអវ័យដែលខុសដោយសារតែព្រះបន្ទូរបស់ព្រះអង្គ យើងអាចសម្រេចជីវិតរបស់យើងល្អគឺដោយសារព្រះបន្ទូលរបស់ព្រះអង្គដូចដែលនៅក្នុងសភុទ្ធផលម៉ាថាយម្ចុំពុកទី4ខល្អទី4បានចែងថាមនុស្សមិនមែនរស់ដោយសារតែអាហារប៉ុណ្ណោះទេតែគឺរស់ដោយសារគ្រប់ទាំងព្រះបន្ទូលដែលចេញពីប្រអស់របស់ព្រះជាម្ចាស់តាំងបានខ្ញុំមិននិយាយថាយើងមិនត្រូវការអាហារនោះទេយើងត្រូវការអាហារប៉ុន្តែយើងមិនមែនគ្រាន់តែត្រូវការអាហារទេ យើងត្រូវការព្រះបន្ទូលរបស់ព្រះអង្គដើម្បីឲ្យជីវិតរបស់យើងអាចរស់ស្របតាមព្រះបន្ទូលរបស់ព្រះអង្គបានព្រះបន្ទូលនឹងផ្ដល់ឲ្យជីវិតរបស់យើងមានធម៌ពលមានកម្លាំងហើយមានប្រាជ្ញានៅក្នុងការរស់នៅដ៏ត្រឹមត្រូវនៅលើលោកនេះឯងដូច្នេះក៏ពីបានចែងថាយើងមិនមែនរស់តែដោយសារតែអាហារប៉ុណ្ណោះទេយើងមិនមែនគ្រាន់តែស្វែងរកអាហារហើយចិញ្ចឹមជីវិតពេលនោះយើងគិតថាវាសោះបានល្អមែនទេ បន្តែព្រះបន្ទូលយើងត្រូវការព្រះបន្ទូលរបស់បងសម្រាប់ពួកពីព្រួយមនុស្សសច្ចរិតមានជីវិតគោះដោយសារជំនឿពួកយើងជឿនៅព្រះដូច្នេះយើងជឿទៅលើព្រះបន្ទូលដែលព្រះអង្គបានចែកមកគ្រប់ទាំងព្រះបន្ទូលដែលមានក្នុងកាពិហើយក៏យើងយល់ដោយសារទៅតាមព្រះបន្ទូលដែលព្រះអង្គបានចែកនោះដែរ ដូច្នេះពីដែលយើងយល់តាមព្រះបន្ទូលយើងក៏ស្គាល់ទៅជាមនុស្សសុចសេចក្ដិនៅក្នុងរោមចំពុកទទី10ខទី17ថាជំនឿការចាញ់ពីសក្តិដែលយើងបានស្ដាប់ហើយសក្តិដែលយើងបានស្ដាប់នោះគឺការចាញ់ពីព្រះបន្ទូលរបស់ព្រះគ្រីស្ទដូច្នេះជំនឿការចាញ់ពីសក្តិយើងស្ដាប់ជំនឿដ៏ពិតប្រកបគឺចាក់កើតចាញ់ពីការដែលស្ដាប់ព្រះបន្ទូលរបស់ព្រះអង្គហើយយកព្រះបន្ទូលនោះយកมาអានវតឲ្យយល់ទៅតាមព្រះបន្ទូលនោះឯង យើងមើលអំពីរឿងខ្លះៗដែលបីលើកទៅចិត្តយើងតតព្រះយេស៊ូវគ្រីស្ទព្រះអង្គមើលឃើញអំពីអ ዳ កពមើលឃើញអ្វីដែលនឹងកើតមានឡើងដូច្នេះបើយើងមានព្រះបន្ទូលបព្រះយើងមានព្រះជាម្ចាស់នៅក្នុងជីវិតយើងពេលដែលយើងជឿយើងរស់នៅតាមព្រះបន្ទូលរបស់ព្រះអង្គយើងរស់តាមជំនឿរបស់យើងពេលនោះយើងមានតំណាក់ទំនងជាមួយព្រះជាម្ចាស់ហើយព្រះអង្គនឹងប AUX សម្តែងនៅក្នុងជីវិតរបស់យើងតត people ព្រះអង្គគឺជាព្រះដែលមើលឃើញនៅអនាគតមកឯងបើយើងមើលនៅក្នុងសភុមថាយជំពូកទី21ខលទី2កដល់ត្រទៅ3ព្រះអង្គបានបញ្ជាឲ្យសពរបស់ព្រះអង្គចូលទៅក្នុងភូមិដើម្បីយកលាហើយព្រះអង្គប្រាប់ដូចជាព្រះអង្គបានឃើញអំពីលាដែលនៅតាមផ្លូវលាដែលមានម្ចាស់លាដែលមានលក្ខណៈបែបហិចដូច្នេះព្រះអង្គប្រាប់ដូចព្រះអង្គមើលឃើញចឹងតាមពិត ព្រះអង្គពុតជាប្រះដែលត្រាស់ដឹងអំពីអ្វីដែលនៅខាងមុខមែនព្រះអង្គបានប្រាប់ទៅណាថានែលនៅក្នុងសភុយហានចបុកទី1ថាខ្ញុំឃើញអ្នកពេលដែលអ្នកអគុយនៅក្រោមដើមឧតតពោមុនពេលដែលលោកភីលីបទៅជួគអ្នកទៅទៀតដូច្នេះព្រះអង្គលើកឃើញអំពីអ្វីដែលកើតមានឡើងព្រះអង្គដឹងត្រាស់ដឹងពីអ្វីៗទាំងអស់ដែលនៅជុំវិញនោះ ព្រះបាអង្គក៏ដឹងអំពីជីវិតរបស់យើងប្អូនគ្នាព្រះអង្គក៏អាចប្រាប់ពីអវ័យដែលជាអនាគតរបស់យើងប្អូនគ្នាផងដែរព្រះអង្គក៏អាចបដល់ឲ្យអវ័យដែលយើងត្រូវការក្នុងជីវិតបើយើងមើលនៅក្នុងសភុយូហានចំពុកទី6ខទី5ដល់13ព្រះអង្គបានធ្វើឲ្យមនុស្សជាច្រើនមានអាហារទទួលទានគ្រប់គ្រាន់ ແກງដែលສະຫວະបະພະອັງຖາយើងອັດດັງໂຕរອາຫານនៅទីណាទេພະອັງបានຖືເອົາອາຫານបន្តិចបន្តួច岱ມະນຸດມະເນະពីរເນະ냠ຊຶ້ງມັນຕົກກ្រន់តែໃບជាມະນຸດរອບព័ន្ធເນະ냠ហើយនៅសល់ទៀតដូចជាព្រះអង្គអាចធ្វើឲ្យអ្វីដែលបន្តិចបន្តួចនៅក្នុងជីវិតរបស់យើងបពុគុណធ្វើឲ្យយើងនៅសល់យ៉ាងច្រើននៅក្នុងជីវិតរបស់យើង មានបរិធម្មម្នាក់ដែលគាត់ចាប់ដើមជឿបងហើយគាត់ថាពេលដែលខ្ញុំចាប់ដើមជឿបងមុនពេលដែលខ្ញុំចាប់ដើមជឿបងខ្ញុំរោគមកមិនដាច់សាល់បោះតួបីជាខ្ញុំរោគច្រានឬរោគតិចខ្ញុំតែងតែខ្វះហើយខ្ជិលទេចេញនេះខ្ញុំអត់ដឹងថាវាមកពីមូលហេតុអីបញ្ហាតែងតែកើតមាននៅក្នុងក្រុមក្រុមគ្រួសាររបស់ខ្ញុំហើយខ្ញុំតែងតែរសនៅក្នុងភាពខ្វះខាតនិងគ្រោះនៅក្រោមបំណុលជារៀងរហូត ប៉ុន្តែពេលដែលខ្ញុំរកពេលដែលខ្ញុំជួបប្រអកខ្ញុំរកតដាលខ្ញុំបានចំណោមិនច្រើនជាងមុនទេតដាលប៉ុន្តែខ្ញុំឃើញរាល់ខែពីមួយខែទៅមួយខែគ្រួសារខ្ញុំតែងតែមានលុយស ਾਲ ហើយសន្សំទុកហើយគាត់ក៏ឆ្ងល់ខ្លួនឯងថាតើលុយនឹងមកពីណាតើស ਾਲ មកពីណាហេតុអីក៏មិនគាត់ធ្វើអ៊ីចឹងដែរតែវាអត់ស ਾਲ តែឥឡូវនឹងបែរជាស ਾਲ ព្រះអង្គតហុគុណអអ្វីដែលមាននៅក្នុងចាងលោកអ្នកបងប្អូនដូច្នោះព្រះអង្គតហុគុណនៅពេលនោះអញនោះដោយសារអីទៅសារតែអ្នកជឿទៅលើព្រះអង្គដោយសារតែភាពមិនចងស័យដែលមាននៅក្នុងជីវិតយើងបងប្អូននៅអញពាក្យចុងក្រោយខ្ញុំចង់លើកទៅចាត់លោកអ្នកបងប្អូនបើជំនឿអ្នកជាជំនឿដែលចេញពីចម្រើចិត្ត ដោយគ្មានការសង្ស័យនោះអវ័យអវ័យដែលអ្នកប្រកាសអ្នកនឹងទទួលបានវាគឺចឹងបើជំនឿនោះចេញពីចម្រុងចិតហើយជំនឿដែលគ្មានការសង្ស័យជំនឿនោះជាជំនឿមួយដែលបង្កើតផលពេលដែលអ្នកប្រកាសពីជំនឿនោះអ្នកនឹងទទួលបាននូវអវ័យដែលអ្នកប្រកាសនោះឯងសូមព្រះប្រទានពរដល់លោកអ្នកទាំងអស់គ្នា